យើងបានថតរូបមួយតែពេលថតហើយខ្ញុំសូមលេខទូរស័ព្ទគាត់ដើម្បីគាត់អាចផ្ញើរូបឲ្យខ្ញុំមិញស្ដាប់ស្ដាប់ឯងមកស្ដាប់ឯងមកស្ដាប់យកនេះស្ដាប់ថតរូបហើយអូខ្ញុំមិនបានមកដឹងហើយចាស់ហើយខ្ញុំទៅស្ដាប់ខ្ញុំទៅស្ដាប់អូចាំខ្ញុំអែត្រាប់ឲ្យសែនហ្វានមកបានច្បាស់ណាពេលស្គាល់គ្នាតែមួយខែអត់តមាន experience ជាមួយគ្នាអត់តបានដាលីងដូណាបបិសាអត់បបិសាបបិសាបាទសំទោសសំទោសអត់អីទេកុំសំទោសខ្ញុំមិនខ្ញុំបាក់ទៀតបាទមកតែគេរៀនខ្មែរឡើងចាចាចុះពេលទៅជុំម៉ែជុំនៅសៀមរាបបាទជុំតាមណាការជុំគ្នាដបងបងបាទជុំគ្នាដបងពេលនឹងជុំគ្នាពេលខ្ញុំជូនម៉ាក់ខ្ញុំទៅប្រជុំនៅប្រទេសថៃអូចាចុះពេលនោះហេតុអីបានជុំម៉ៃបានជុំមកពេលហ្នឹងម៉ៃកំពុងធ្វើស្ម័គ្រចិត្តនៅទីនេះនៅស្រុកខ្មែរហើយមានស្ម័គ្រចិត្តមួយទៀតនៅអង្គការអង្គការម៉ាក់ម៉ូម៉ូកំពុងទៅថៃហើយយើងស្ម័គ្រចិត្តមួយទៀតហើយខ្ញុំក៏ទៅដែរអូយើងស្ម័គ្រចិត្តពីរនាក់មកតែគ្នាអេយើងទីសុំជួបគ្នានៅ Bangkok នៅពេលយប់ Night Train Marketញ៉ាំបាយពេលល្ងាចគ្នាហើយយើងបានទៅដែរទៅជាមួយគ្នាហើយគេស្គាល់គ្នាហើយគេទៅមុនយាយគ្នាទុកចោលយើងអូស្គាល់គ្នាទៅបានគេទុកយើងចោលហើយតែហៅមកថា Hello សុស្ដីខ្ញុំឈ្មោះ Michael ហ្នឹងហើយពេលហ្នឹងគាត់និយាយខ្មែរថាខ្ញុំចាតែពេលហ្នឹងមកមកអត់ស្គាល់ Mai សោះឬមកស្គាល់ទេអត់ស្គាល់ទេបងហើយចុះ Mai ហេតុអីបានហ៊ានទៅនិយាយជាមួយមកមកព្រោះដោយជីគាត់បានមកជាមួយមិត្តភក្តិមួយទៀតហើយមិត្តភក្តិគ្នាអញ្ចឹងចា៎មិត្តភក្តិគ្នាតាមនិយាយគ្នាទុកចោលយើងទុកយើងចោលតែពីគាត់ទៅគេហៅគុំមែនហ្នឹងគុំបើយើងស្ដាប់ទៅគឺការស្គាល់គ្នាគឺមិនមែនគៀកមិនមែនធ្វើការជាមួយគ្នាគឺរំឡងតែម្ដងទេហ្នឹងដោយជីនេះពាក្យនេះនិស័យនេះពាក្យនេះនិស័យនិស័យឡាប់ហ្នឹងមែនតែមួយនេះមែនមែនចាកុំច្រឡំតែមិនមកមកតែម៉ៃចាសសម្រាប់ម៉ៃមកស្រុកខ្មែរប្រហែលដងហើយមកច្រើនពេលដែរបងប្រហែលជា5 2ពេលដែរ7ដង7ដងទីតបងមកមួយឆ្នាំគត់មកធ្វើយូរដែរមកមួយឆ្នាំស្គាល់មកមកចាពេលធ្វើការស្ម័គ្រចិត្តបងរៀនភាសាអង់គ្លេសអូបាទឲ្យបងរៀនអង់គ្លេសដែរចាឲ្យបងរៀនអង់គ្លេសគាត់គាត់បរិយាណាខែឆ្នាំឆ្នាំសាលាលេខ5សាលាលេខ5អូស្រុកកំណើតសាលាលេខ5អូស្រុកកំណើតរបស់ខ្ញុំជើងស្គាល់វត្តឈ្មោះអីវត្តតាពេងធัวបាទអើមិនតាពេងធัวតាពេងខ្ចៅតាពេងខ្ចៅមានតំរៃស2អូមកពីក្រុមមកបងហើយលើហើយអ្នកស្ដាប់នេះគេបងមកផងអត់ត្រូវត្រូវស្គាល់តាពេងខ្ចៅបាទវត្តតាពេងខ្ចៅនៅពីក្រោយហ្នឹងគឺមានមណ្ឌលកុមារកំព្រាចាអាចុះសម្រាប់ម៉ូម៉ូវិញធ្វើការបែបអង្គការឬក៏ចង់ស្ម័គ្រចិត្តដូចគាត់ដែរឬក៏យ៉ាងម៉េចពេលដែលគាត់មកស្រុកខ្មែរហ្នឹងខ្ញុំនៅរៀនឯបងថ្នាក់ទី11បាទប៉ុន្តែម៉ាក់ខ្ញុំគាត់មានអង្គការដូចកន្លែងដែលបងម៉ៃធ្វើការអញ្ចឹងហើយទៅមានជនជាតិអាល្លឺម៉ង់ធ្វើការនៅកន្លែងអង្គការម៉ាក់ខ្ញុំដូចគ្នាបាទហើយបុគ្គលិកម៉ាក់ខ្ញុំហ្នឹងហើយនឹងមិត្តអ្នកដែលធ្វើការមួយបងម៉ៃហ្នឹងគេមិត្តភក្តិគ្នាអញ្ចឹងណាអញ្ចឹងទៅបានជួបគ្នាមិត្តភក្តិមិត្តភក្តិមកតាំងទៀតចាហ្នឹងហើយហ្នឹងហើយមកតាំងទៀតហ្នឹងហើយ
ចាប៉ុន្តែខ្ញុំបានធ្វើការងារស្ម័គ្រចិត្តដែរនៅប្រទេសអាល្លឺម៉ង់មានតែគាត់មកធ្វើនៅខ្មែរខ្ញុំទៅយកប័ណ្ណពិសោធន៍នៅនោះវិញកាលពីឆ្នាំ2018ចាតែពេលនោះស្គាល់គ្នានៅស្គាល់គ្នាស្គាល់គ្នាហើយតែពេលនោះទៅនៅអាល្លឺម៉ង់មួយគ្នាឬមួយក៏ពេលហ្នឹងខ្ញុំទៅធ្វើការស្ម័គ្រចិត្តហើយរៀនហើយម៉ៃនៅខ្មែរម៉ៃនៅអាល្លឺម៉ង់ពេលដែលគាត់ចាប់ទៅអាល្លឺម៉ង់វិញចាអូខេខ្ញុំមិនថែអ្នកទាំងពីរបានទៅនៅអាល្លឺម៉ង់ហើយក៏មកបានធ្វើការស្ម័គ្រចិត្តនៅអាល្លឺម៉ង់វិញចាចាជាការដូចម៉ៃបានមកធ្វើការស្ម័គ្រចិត្តនៅខ្មែរចាហើយមកបានធ្វើការចាបើនិយាយចឹងការតាមប្រជាណាហ្នឹងវាផ្សេងតែជួបគ្នាទៅតាពីរឆ្នាំដំបូងអត់ដែរបានជួបគ្នាទេគ្រាន់តែឆាតមួយគ្នាអីរហូតចឹងព្រោះអីពេលហ្នឹងគាត់នៅខ្មែរហើយគាត់ទៅអាល្លឺម៉ង់វិញហើយខ្ញុំនៅរៀននិយាយទៅគឺយូរដែរតរំតែយើងបានភ្ជាប់ពាក្យរៀបការអីចឹងអញ្ចឹងសរុបមកការតំណងហ្នឹងគឺរយៈពេលប៉ុន្មានឆ្នាំទៅបានកែមួយគ្នាចិត្ត3ឆ្នាំបានកែ3ឆ្នាំហើយសុំសួរមួយម៉ៃជាអ្នកចាប់អារម្មណ៍មុនទៅហ៎ប្រហែលហើយយើងឈុំមិនបានយើងដឹងថាម៉ៃចាប់អារម្មណ៍យើងពេលហ្នឹងហើយគាត់មានសារភាពប្រាប់យើងអត់ឬក៏មិនអត់ចឹងពេលខ្ញុំគិតថាពេលហ្នឹងប្រហែលជាចាប់អារម្មណ៍ទាំង2នាក់ពួកអីរបៀបថាគាត់មកនិយាយរកខ្ញុំចឹងគាត់និយាយខ្មែរហើយតែខ្ញុំមានអារម្មណ៍ថាអូយជនជាតិប៉ុន្តែចេះនិយាយខ្មែរអញ្ចឹងទៅយើងដូចសប្បាយចិត្តមែនតើអញ្ចឹងទៅក៏និយាយលេងមួយគ្នាទៅអញ្ចឹងខ្ញុំក៏ចាប់អារម្មណ៍គាត់ហើយគាត់ក៏ចាប់អារម្មណ៍ខ្ញុំដែរអញ្ចឹងបានន័យថាម៉ៃចេះខ្មែរតាំងពីមុនស្គាល់មកចាចេះដែរចាចេះដែរចាប៉ុន្តែពេលដែលជួបគ្នាដំបូងចាប់អារម្មណ៍លើគ្នាហ្មងឬក៏យើងចាប់ដើមស្គាល់គ្នាបានមួយរយៈសិនចូលចិត្តគ្នាឯងបងចូលចិត្តគ្នាជួបដំបូងគឺចូលចិត្តគ្នាឯងគាត់ថាយើងនៅមើលចិត្តគ្នាឆាតលេងមួយគ្នាសិនព្រោះឯពេលខ្ញុំនៅស្មេងខ្លាំងចាគិតថាខ្លាចសម្រាប់រឿងមួយសម្រាប់រឿងមួយសម្រាប់រឿងមួយតែមួយថ្ងៃម៉ៃយើងបានថតរូបមួយតែពេលថតហើយខ្ញុំសូមលេខទូរស័ព្ទគាត់ដើម្បីគាត់អាចផ្ញើរូបឲ្យខ្ញុំមិញស្ដាយថ្ងៃថ្ងៃស្ដាយថ្ងៃម៉ៃស្ដាយយកនេះស្ដាយថតរូបហើយធ្វើមិនបានមុខដឹងហើយថ្ងៃថ្ងៃទៅថតអូខ្ញុំអែត្រាប់ឲ្យសែនសាលមកបានច្បាស់ណែបាទវាហើយមានលេខបានឆាតគ្នាទៅវិញទៅមកទៅវិញទៅមកហើយបានជួបគ្នាទៀតនៅទីនេះនៅភ្នំពេញអីចឹងភ្នំពេញនៅសៀមរាបអឺម៉ៃពេលចាប់ដើមស្គាល់ម៉ូម៉ូដំបងចាប់អារម្មណ៍គាត់តែម្ដងឬក៏គ្រាន់តែថាហបអាននេះធម្មតាដំបងពេលឃើញគេថាអូស្អាតមែនស្អាត First impression ប៉ុន្តែមានសំខាន់ថាមុខស្អាតសំខាន់ថាចរិតក៏ល្អមែនអត់មែនអត់ទេចឹងតែបាទតែពេលសាត់មកតើវិញទៅមកពេលជប់គ្នាខ្លះតងមានអារម្មណ៍ថាអូចារិកល្អមែនទេចឹងកាន់តែគួរឲ្យស្រឡាញ់ជាងចុះពេលណាមួយដែលធ្វើឲ្យម៉ៃចាប់ផ្ដើមគិតថាសារភាពទៅម៉ូម៉ូថា I love you ប៉ុន្មានឆ្នាំប៉ុន្មានខែអូប្រហែលជាមិនខែអូលឿនទេចង់ប៉ាទីថ្ងៃបើគេពុកគ្រូថ្ងៃដបងណាគាត់តែមិនខែគេឡាស៊ីស្ទូសានប៉ុន្តែចង់និយាយថាដបងស្នេហាយើងមិនខ្លាំងប៉ុន្តែឥឡូវនេះ7ឆ្នាំក្រោយខ្លាំងខ្លាំងមែនទេចង់បងនិយាយនេះថាដបងនេះវាថាធម្មតាតែ7ឆ្នាំក្រោយមកនេះគឺវាថា sweet យើងយល់ចិត្តគ្នាតែខ្លាំងអីចឹងហ្នឹងណាចាពេលស្គាល់គ្នាតែមិនខែអត់តមាន experience ជាមួយគ្នាអត់តបានដាលីងដូណាបបិសាបបិសាបបិសាបាទសំទោសអត់អីទេខ្ញុំសុំទោសខ្ញុំមិនខ្ញុំបាត់មកតែគេរៀនខ្មែរឡើងចេះតែឯងអរិនបកទេអញ្ចឹងឯងអង់គ្លេសហ៎មិនមានពួកម៉ាក់មិត្តភ័ក្តិដែលចង់បានប្រពន្ធខ្មែរទៀតអត់
អត់អូខេអត់តាំងប៉ុន្តែមានបងប្រុសមួយសង្ហាដែរអើយគាត់ចង់អានទុនខ្មែរដែរមែនអត់តាំងចង់ប៉ុន្តែប្រហែលឆ្នាំក្រោយមកលេងប្រហែលជួបពេនខេកប្រហែលចូលបានដែរអូមើលឃើញវាស្នាភាពខ្លាំងអូដល់ដងឲ្យយើងទៅណាបាត់ទេជនអីចង់ទៅហែងខ្ញើបានអោយយីតែរាល់ថ្ងៃខ្ញុំមានតែជនផ្ញើហែងវិញហ្នឹងធ្វើមិនបើមិនមានចង់ចានតែជនមានអត់គាត់ទៅពេញមកវាថាគេរៀបឡើងណាទូឡើងនេះវាជួយចាំបងមកគុំបើចង់មកដូចជើងឲ្យនៅខ្មែរទៅបំរើបងប្អូនទេសជនបំរើទៅតែបំរើអូមែនខ្ញុំគិតមួយទៀតថាតែពេលបានដីសកេទៅឈប់ថាវាសិល្បៈគិតវិញឆ្ងាយខ្ញុំស្គាល់ជួមែនទេគិតកាន់តែខ្ញុំគិតថាចាញ់ខ្ញុំអត់ហ៊ានទេដោយសារបើសិនជាខ្ញុំបានដីសកេមីកជនចឹងទៅខ្ញុំខ្លាចឆ្ងាយពីការងារសិល្បៈត្រូវការងារយើងស្រឡាញ់ខ្លាចតែទៅយើងសំណុកអត់សំណុកទេកំណុកអូនទៅសំណុកតែហ៊ានតែយើងតែនិយាយថាសំណុក 100% ហ្នឹងហើយនៅតែក្នុងបន្ទប់ឯអូនគេខ្លួនឯងបន្ទប់មានបន្ទប់ទៀតអត់ទេបន្ទប់ហ្នឹងគឺលក្ខណៈណៃ VIP ហ្មងអញ្ចឹងទលាខ្លួនឯងសំណុកម៉ាអែមគេយកដាក់បាយដាក់ទឹកដាក់អីហ្នឹងក្រុមដៃអូនក្រុមដៃដាក់ហ្នឹងកន្លែងជំនាញផ្ទះគេសស្ដីតិចគេដាក់មុនជ្រុងឯកន្លែងហ្នឹងហ្នឹងអត់ទៅទៅមែនទេយើងនិយាយសេកាមែនតើខ្លាចតែគ្រូសាគាត់ការយើងទៅអញ្ចឹងណាឆ្ងាយការងារសិល្បៈនឹកការងារអញ្ចឹងទៅប្រហែលជាអត់ទៅទេតែគេបង្ខំយើងឲ្យចោលជីវិតយើងស្រឡាញ់តែមនុស្សស្រឡាញ់ការងារសិល្បៈនៅនេះដល់ពេលយើងទៅខ្លាចតែបង្ខំឲ្យទៅធ្វើការនៅនោះគក់ដូដាស់គក់ដូដាស់ best of breed